ជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានកំសាន្តទាំងស្អាតសិចស៊ីនិងមានសមត្ថភាពអាទេរីណាចង់លេចឲ្យល្បីក្នុងវិស័យភាពយន្តខ្មែរកញ្ញារីណាត្រូវបានមិត្តភក្តិជាច្រើននិងបងប្អូនសាច់ញាតិសរសើរចំពោះមានរូបសម្រស់ស្អាតដោយកូនកាត់ហើយមិនត្រឹមតែប៉ុណ្ណោះមានសមត្ថភាពចេះរកស៊ីថែមទៀតផងសម្រាប់ឆ្នាំ2020នេះនារីរូបស្អាតនេះទទួលបានការកោតសរសើរចំពោះរូបសម្រស់របស់នាងរហូតដល់ឋានៈមនុស្សជំនាញខ្លួននាងជំរុញឲ្យនាងគួរតែលេចមុខជាតារាក្នុងវិស័យភាពយន្តខ្មែរកញ្ញារីណាផ្ដល់កិច្ចសម្ភាសជាមួយ KBN ឲ្យដឹងថានាងមានអាយុ25ឆ្នាំជាអ្នកស្រុកខេត្តសៀមរាបហើយមករស់នៅរកស៊ីនៅរាជធានីភ្នំពេញដោយបច្ចុប្បន្ននេះបើក clinic កែសម្ផស្សមួយកន្លែងនៅម្ដុំផ្សារដេប៉ូមូលហេតុដែលនាងចង់មានគំនិតប្រឡូកក្នុងវិស័យសិល្បៈដោយចង់ចេញធ្វើជាតួសម្ដែងនោះដោយសារតែស្រឡាញ់ពេញចិត្តនឹងការងារមួយនេះហើយទាំងមិត្តភ័ក្ដិនិងតារាដែលរាប់អាននាងនោះចេះតែជំរុញចង់ឲ្យនាងលេចក្លាយជាទូដែរប៉ុន្តែមិនមានឱកាសឡើយជាថកែស្រីវ័យក្មេងរូបស្រស់ស្អាតម្នាក់នេះនាងបាននិយាយទីថាពីមុនរូបរាងនិងរូបសម្រស់មិនសូវស្អាតមិនហ៊ានចេញមុខធ្វើការងារសិល្បៈឡើយប៉ុន្តែពេលនេះខុសគ្នាក្រោយពីរៀនចេះចប់ផ្នែកកាយសម្ផស្សនិងបើក clinic រាប់ឆ្នាំមកនាងធ្វើឲ្យរាងកាយនិងរូបសម្រស់ស្អាតជាងមុនខុសប្លែកគ្នាស្ទើរតែមនុស្សពីរនាក់ផ្សេងគ្នាម្យ៉ាងមុខរបរប្រចាំថ្ងៃរបស់នាងតេកតិនទៅនឹងរូបសម្រស់ដូច្នេះនាងអាចជួយកែសម្រួលសម្រស់តារាខ្មែរយើងឲ្យកាន់តែស្រស់ស្អាតជាងមុនថែមទៀតផងកញ្ញារីណាបានបញ្ជាក់ថានាងបានកែសម្រស់ដល់នារីជាច្រើននាក់មិនថាតែមនុស្សសាមញ្ញឡើយសូម្បីតែតារាសម្ដែងនិងតារាម៉ូដែលជាច្រើននាក់គឺមកទទួលសេវាកម្មពីកន្លែងរបស់នាងផងដែរហើយដូច្នេះហើយនាងក៏មានចិត្តខ្លះៗខណៈតារារាប់អាននាងជាច្រើននាក់ចេះតែលើកទឹកចិត្តដល់នាងប្រសិនបើខ្ញុំលេចក្នុងការងារសិល្បៈថាតើមិត្តភក្តិសំណប់ចិត្តទាំងអស់គ្នាគាំទ្រដែរឬអត់ពីកញ្ញារីណានាងរំពឹងទុកថាសមត្ថភាពនិងរូបសម្រស់ពេលនេះនឹងអាចទទួលបានឱកាសចូលរួមជាមួយការងារសិល្បៈនិងសង្គមនាពេលខាងមុខហើយក៏សង្ឃឹមថាបណ្ដាអ្នកដឹកនាំនឹងផ្ដល់ឱកាសឲ្យនាងផងដែរសម្រាប់បងប្អូនណាចង់ស្គាល់ទីតាំងរបស់ clinic របស់នាងសូមមកកាន់ម្ដុំផ្សារដេប៉ូផ្លូវលេខ146ផ្ទះលេខ 59A សង្កាត់ផ្សារដេប៉ូខណ្ឌទូកោរាជធានីភ្នំពេញសេវាកម្មរបស់រីណាមានដូចជាចាក់ច្រមុះមិនឈឺមិនហើមមិនបាច់វះកាត់មិនចាំបាច់សម្រាកចាក់ភ្លាមស្អាតភ្លាមសុខភាពមិនឈឺចាប់មិនហើមជាការកែសម្ផស្សដោយមិនបាច់វះកាត់ចាក់ជួយបន្តឹងស្បែកមុខធ្វើឲ្យស្បែកមុខ
សមានសំណើមក្មេងជាងវ័យការពៀភាពចាស់ធ្វើឲ្យស្បែកមុខភ្លឺរលោងពីខាងក្នុងចេញមកជំនួយស្នាមមុនស្នាមក្រហមស្នាមខ្មៅទៀតផងសំខាន់ចាក់ម្ដងគឺឃើញផលតែម្ដងចាក់បង្រួមធ្គាមធ្គាមខ្លាធ្វើឲ្យមុខតូចមិនចាំបាច់វាកាត់អ្នកក៏មានទម្រង់មុខវីដោយស្រស់ស្អាតសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា